គុយមិនណែញអាក់ពីអ្នកយបៃគិតនៃលើកយកច្បាប់លបើកៃថ្មីចែកជូនតាយាយសណ្ដាប់កំសាន្តខែចែកឆ្នាំចចាក់ថ្វាស័កគិតកាបថ្មីលើកបាប់បដៅកូនចៅប្រុសស្រីតូចក្តីធំក្តីចូលស្ដាប់គ្រប់គ្នាអេបាត់មនុស្សឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើអាក្រក់លេឡក់លីលាប្រហើនពីងពៀអាងមាសអាងប្រាកងអង្កាច់កັບអង្ចាក់អង្ជើងអង្ដៃវីទាត់ធអង្គុកច្វាក់ម៉ាស៊ីនកាត់កអីអីអង្សុតតែខុសគុណនៃចាំចុះអង្នោះមិនល្អអ្នកគិតឲ្យល្អឥតបិទស្រុកលោកក្រប្រមាណតំណតតជាទំនោកឆ្ងាយលែងបានសបាយមានតកាទុកកាតុនលោកកៃឬតែទំនុកត្នែលោកពុកចូលចាំគ្រប់គ្នាអើយណាក់ជឿពាក្យចាស់ជឿចាំអុយណាស់ពុំធ្វើបំពីអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាមនុស្សចោលបោពីកុំយកខ្លួនបៀតអេឃើញរឹកគេល្អទោះមានទោះក្ររាប់គេជាញាតិទេគួររាប់អ្នកក្រៅផៅអ្នកឯទៀតរាប់ឫសមយាទសច្ចរិតត្រឹមត្រូវអេកុំកងហួរខ្នាតកុំភ្លើហួរផ្លូវអើយកុំភ្លើផ្លិចម៉ែកុំប្រែផ្លិចអូវឃើញចាស់សក់ស្កូវកុំសូវមើងាយបន្ទុនអាត្មាខ្លាចមីខ្លាចបាខ្លាចតាខ្លាចយាយកំរើមហាសត្វប្រយ័ត្នដាច់ទីពាកពិតទំនាយរលាយគេឈ្មោះពាកស្ដាច់ងាយពាកគ្រូមានប្រៃមានជូមិនសូវពីរស់អេយជួនទីឲ្យទៀបជួនទីឲ្យខ្ពស់ទីឲ្យស័កយុះទីចុះកុំខឹងងាយចំណាំប្រណិតហេតុខ្លួនឲ្យដឹងអើយ
ាតិមិត្តលោកឯប្រុសស្រីកំជ្រៀងយូពេកវវអស់លោកងួយឯងដេកតាមដានវីដេអូចៅចិត្តមិនបានទេចប់តើវីដេអូក្រោយក្រោយទៀតអស់លោកញោមញាតិទាំងប្រុសស្រី